បាទអនុញ្ញាតនឹងគ្រប់ជម្រាបសួរទៅកាន់ឪពុកម៉ែបងប្អូនយើងទាំងអស់គ្នាយើងមកជួបគ្នានៅក្នុងថ្ងៃថ្មីឯបាទណាហើយនេះគឺជាតម្រុយពីម្សិលមិញបាទណាដែល admin បានដាក់ឲ្យហើយយើងនឹងបន្តិចទៀតនេះយើងនឹងផ្ទៀងផ្ទាត់ជុំគ្នាថាលទ្ធផលពីម្សិលមិញដែលខ្ញុំឲ្យនៅថ្ងៃនេះវាយ៉ាងម៉េចដែរបាទណាអញ្ចឹងមុននឹងដល់ការ live ខ្ញុំផ្ដល់តម្រុយចែកជូនទៅកាន់ឪពុកម៉ែបងប្អូនទាំងគ្នាជាដំបូងខ្ញុំគោរពជម្រាបសួរទៅកាន់ឪពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលគាត់បានចូលមើលតម្រុយសារជាថ្មីហើយអរគុណមែនទែនឃើញបងប្អូនយើងគាត់គ្រប់ត្រូលសម្រាប់ការមើលតម្រុយប៉ុណ្ណាហើយខ្ញុំអត់មានអីក្រៅពីម្រាមដៃ10លើកអរគុណទៅកាន់ឪពុកម៉ែបងប្អូនទាំងអស់គ្នាទេប៉ុណ្ណាហើយជាថ្មីម្ដងទៀតឪពុកម៉ែបងប្អូនយើងមុននឹងខ្ញុំដាក់តម្រុយថ្ងៃថ្មីយើងផ្ទៀងផ្ទាត់តម្រុយជុំគ្នាពុកម៉ែបងប្អូនយើងកុំភ្លេចជួយចុចមេដៃឲ្យ admin ម្នាក់មួយផងហើយបងប្អូនយើងកុំភ្លេចជួយចុចពាក្យថាជាវ subscribe ហើយនឹងបើកសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងពុកម៉ែបងប្អូនយើងណាហើយនេះជាកម្លាំងចិត្តដល់ admin ក្នុងការបន្តការងារចែកជូនទៅកាន់ឪពុកម៉ែបងប្អូនយើងទាំងអស់គ្នាប៉ុណ្ណាហ្នឹងហើយ admin សុំសុំត្រឹមតែប៉ុណ្្នឹងឯងហើយមួយទៀតពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចង់បានតម្រុយចង់បានអីយកទៅលេងអាចមើលលើ YouTube បានហើយខ្ញុំអត់មានផ្ទាល់ទេមិនបាច់តាក់ទងមកផ្ទាល់ទេហើយបើពុកម៉ែបងគ្នាចង់ទៅលេងផ្ទាល់លេងអីទៅលេងមួយគេចុះ Pro admin មិនបានលក់លេខលក់អីទេប៉ុណ្ណា admin ឲ្យតែ free ទេហើយចំពោះលេខតម្រុយគឺ admin បញ្ជាក់ជូនអញ្ចឹងអ្នកអាចលេងបានហើយបើតាក់ទងទិញអីគឺអត់មានអត់មានទេប៉ុណ្ណាបញ្ជាក់ជូនហើយមានមានមានលេខច្បាស់លេខខាងក្រុមហ៊ុននេះឲ្យពុកម៉ែបងប្អូននេះទេបើគេមានតលេងជាមួយគេចោះប៉ុណ្ណាហ្នឹងឯងតលេងមួយពួកអ្នកលក់លេខទៅអត់អីទេប៉ុណ្ណាហ្នឹងឯងហើយមានក៏មានត្រឹមតែប៉ុណ្្នេះឯងហើយអរគុណមែនទែនទៅកាន់បងប្អូនយើងគ្រប់គ្នាប៉ុណ្ណាដែលបានចូលមកទស្សនា admin សារជាថ្មីប៉ុណ្ណាហើយពុកម៉ែបងប្អូនអស់គ្នាតាមដានតែតម្រុយ free លេងតាណាមិនអស់ទេប៉ុណ្ណានឹងឯងមានបញ្ជាក់ជូនបានត្រឹមប៉ុណ្្នឹងឯងប៉ុណ្ណាOK តោះកុំឲ្យខាតពេលយូរយើងផ្ទៀងផ្ទាត់លេខពីម្សិលមិញបន្តិចប៉ុណ្ណាអញ្ចឹងម្សិលមិញថ្ងៃទី17ហើយមានឲ្យ47 49 58 64មែនណាហើយលេខឲ្យ3ខ្ទង់ម្នេះឲ្យលេង487និង692មែនណាហើយចំណែកលេខមកគ្រាប់ទៀតគឺយើង154ហើយអុកទងអុកទងសាអុកទង6អញ្ចឹងលទ្ធផលពីម្សិលមិញបើពុកម៉ែនេះលេងគុណក៏យើងបានគុណត្រឡប់49មកគ្រាប់ណាហើយចំពោះអា3លេខក៏យើងស៊ីមួយលេខមួយលេខទាំងអស់ណាហ្នឹងហើយស៊ីមួយលេខមួយលេខទាំងអស់នេះអា487នេះវាស៊ីមួយលេខមួយលេខទាំងអស់ហើយបើសិនជាពុកម៉ែគ្នាគាត់មើលក៏គាត់បានត្រឡប់អា49នេះមកគ្រាប់នឹងឯងអញ្ចឹងហើយមានក៏ចូលរួមសោកស្ដាយទៅកាន់ឪពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលគាត់អាចបានត្រូវហើយមានក៏ចូលរួមត្រេកអរទៅកាន់ឪពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលគាត់បានត្រូវដែរប៉ុណ្ណាហើយព្រោះតម្រុយយើងវាមានខុសមានត្រូវក៏ធ្វើម៉េចអានេះព្រោះអានេះមានបញ្ជាក់ជូនហើយគឺយើងយកទៅផ្សងសំណាងទាំងអស់គ្នាអត់មានអត់មានមានលេខលក់លេខអីដូចគេទេប៉ុណ្ណាហ្នឹងហើយអញ្ចឹងឲ្យមានបញ្ជាក់ជូនឲ្យហើយប៉ុណ្ណាអញ្ចឹងឲ្យមានក៏មានត្រឹមតែប៉ុណ្្នេះការផ្ទៀងផ្ទាត់ហើយមានសុំបិទតម្រុយចេញសិនចំពោះថ្ងៃនេះគឺឲ្យមានសុំលុបចោលសិនអញ្ចឹងឲ្យមានលុបចោលហើយអាពីរលេខក៏ដូចគ្នាឲ្យមានសុំលុបចោលដូចគ្នាបាទណាមានសុំលុបចោលដូចគ្នាហើយយើងទៅមើលឲ្យមានលុបអុសខ្ទង់ចោលសិនចឹងយើងទៅមើលម៉ោង6ម្ដងអញ្ចឹងម៉ោង6គឺឲ្យមានបានឲ្យ08 06 16 19 017 030 130កុដនិង943ប៉ុណ្ណាហើយអូខ្ទង់ខ្ញុំអូខ្ទង់10អូខ្ទង់9អញ្ចឹងលទ្ធផលពីម្សិលមិញគឺយើងអត់បានចូលទេប៉ុណ្ណាយើងអត់បានទេវាចេញ20ចេញ8ឯណាឯណោះវិញអញ្ចឹងណាហើយក៏នេះក៏ admin អឺចូលរួមសុំទោសទៅកាន់ឪពុកម៉ែបងប្អូនយើងផងហើយ3លេខក៏ VC មួយលេខមួយលេខទាំងអស់ណាហ្នឹងឯងអញ្ចឹងឲ្យមានក៏មានត្រឹមតែម្រាមដៃ10សុំទោសទៅកាន់ឪពុកម៉ែបងប្អូនគ្នាមិនមានណាគេចង់ឲ្យពុកម៉ែនេះខុសទេប៉ុន្តែកាន់តែលេខតម្រុយគឺយើងមើលតាមហ្នឹងបើណាហ្នឹងឯងហើយថ្ងៃនេះគឺយើងភាគរយល្អសម្រាប់ដាក់ចែកជូនដល់កាន់ឪពុកម៉ែមកគ្នាអញ្ចឹងយើងបានតែម៉ោង6ត្រឡប់49មកគ្រាប់ទេប៉ុណ្ណាចូលម៉ោង6នេះយើងអត់បានទេOK អញ្ចឹងខ្ញុំសូមលុបចោលដូចគ្នាយើងយកហេងហេងថ្ងៃថ្មីប៉ុណ្ណាយើងយកហេងហេងថ្ងៃថ្មីចឹងលេខអុកតុងក៏ខ្ញុំអូតលុបចោលទាំងអស់ដែរប៉ុណ្ណាលុបចោលទាំងអស់តោះទូរស័ព្ទនេះលោតទ្រិញត្រង់នេះតោះម៉ោងអឺ4អញ្ចឹងយើងកត់ថ្ងៃថ្មីប៉ុណ្ណាយើងថ្ងៃនេះថ្ងៃទី18ណាពុកម៉ែបងប្អូនយើងទី18 05 2000អាយ៉ា 2025តោះហើយចំណែកលេខ2ខ្ទង់នេះ2ខ្ទង់លេខ2ខ្ទង់បើនេះអាចលេង47ខ្ញុំឲ្យ47សារជាថ្មីមែនទេ54 84 37បាទណាចឹងអាពីរលេខខ្ញុំឲ្យ47 54 87 37ហើយ3លេខពុកម្នាក់អាចយកទៅលេងអឺ4 38ហើយនឹង2 20 287ហើយនឹង6 19បាទណាចឹង3លេខម្នាក់អាចយកទៅលេងបានហើយប៉ុសរងខ្លួនឯងបាទណាខ្ញុំបញ្ជាក់ជូនឲ្យហើយទៅហើយលេខអូខ្ទង់ម្នាក់អូខ្ទង់40អូខ្ទង់60ចុះណាអូខ្ទង់40និងអូខ្ទង់60បានចឹងលទ្ធផលយើងល្អហើយ admin ក៏មានត្រឹមតែប៉ុណ្ណេះដែរសម្រាប់ម៉ោង4បាទណាតោះម៉ោង6ម៉ោង6ដូចគ្នាយើងចូលថ្ងៃថ្មីបាទណាចូលថ្ងៃថ្មីថ្ងៃទី18ខែ5អាយ៉ា2025ណា2025ហើយលេខ2ខ្ទង់ម្នាក់អាចលេងអឺខ្ញុំឲ្យ0សារជាថ្មី04 14 34 64កតុយ4ទាំងអស់ណាហើយភាគរយយើងល្អដែលមានបានដាក់ឲ្យនេះហើយចំណែកលេខ3ខ្ទង់ដូចគ្នាហើយមានឲ្យ0 47 6 14ហើយនឹង3 85បញ្ជាក់ជូន3លេខកូនផងពុកម៉ែបងប្អូនយ៉ាងណាហើយប៉ុសតរងខ្លួនឯងប៉ុសរងខ្លួនឯងពុកម៉ែបងប្អូនយ៉ាងណាហើយអូខ្ទង់ម្នាក់អូខ្ទង់អឺ0អូខ្ទង់30ចុះណាចាអូខ្ទង់30បាន OK អញ្ចឹងពុកម៉ែបងប្អូនអ្នកនេះខ្ញុំមានត្រឹមប៉ុណ្នេះឯងហើយក៏អរគុណពុកម៉ែបងប្អូននេះយើងម្ដងទៀតហើយខ្ញុំបញ្ជាក់ជូននេះគឺជាម៉ោង6អ្នកយកទៅលេងបាន04 14 34 64បាទណាហើយ3លេខ047 6 14 385ហើយនឹងអុកតុងចង់អុកតុង0អុកតុង30ចុះបាទណាអញ្ចឹងជាចុងក្រោយក៏ឲ្យមានម្រាមដៃ10អរគុណទៅកាន់ពុកម៉ែបងប្អូនអញ្ចឹងដែលបានចូលទស្សនាក្នុងការ live ហើយកុំភ្លេចជួយចុចមេដៃនិង subscribe ឲ្យមានម្នាក់មួយផងអញ្ចឹងឲ្យមានត្រឹមប៉ុណ្ណេះដែរចាំជួបគ្នានឹងថ្ងៃស្អែកបន្តទៀតបាទណាអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនយើងម្ដងទៀតដែលបានចូលទស្សនាចាំជួប admin ថ្ងៃស្អែកបន្តទៀតអរគុណពុកម៉ែបងប្អូនណាជម្រាបលាត្រឹមប៉ុណ្ណេះបាទណាអរគុណ។